ហើយហងអញឆ្ងល់ណាស់នឹងអញរកស៊ីអីក៏លឿនម៉េះហង ហើយមកជាផាឲ្យសួរខ្ញុំចឹងរងថ្ងៃប្រឹងរកស៊ីចង់ងាប់អ្នកពីរអ្នកប្តីប្រពន្ធខ្ញុំគ្មានទាំងយប់ទាំងថ្ងៃបានសម្រាប់អីណាប្រឹងប្រម៉ូតផងដើរលក់ចង្អិតផងអីផងឥឡូវមកបានផ្ទះមួយចង់ដាច់ខ្យងងាប់ហើយមិនជាផលឯងសុកចិត្តមកពីស្រុករហូតមកដល់ពេញមកតាមដានជីវិតខ្ញុំហ៎ អើចង់ដឹងច្បាស់ហ่ะកុំឲ្យដល់ដូចមាត់គេអ្នកស្រុកគេនិយាយថានឹងឯងនឹងប្រេនទេនឹងឯងនឹងគ្មានការពិតអីទេឥឡូវអញចង់ដឹងច្បាស់ហ្មងនេះអញឡើងមកនេះ ចង់ឥឡូវខ្ញុំសួរយាយមួយពេលយាយនៅស្រុកត្រូវអត់អញ្ចឹងអ្នកស្រុកអ្នកភូមិគេថាខ្ញុំមិន គេថានឹងឯងនឹងល្បីនឹងប្រហែលប្រេនហើយចេះតែលេងចេះប្រេនចេះចឹងហ្នឹងហើយឥឡូវអញចង់ដឹងពិតអញឡើងមកផ្ទាល់ហ្មង ហើយគេនិយាយថាមិនខ្លះថាខ្ញុំហើយមួយប្តីខ្ញុំមិនខ្លះ គេនិយាយថាទឹកមកទាន់បាន2ឆ្នាំត្រឹមត្រូវផងលេងមានលុយទិញផ្ទះសតតែ4 10 20ម៉ឺនដុល្លាររួចទៅរកស៊ីអីគេក៏លឿនម៉េះ ឥឡូវបងប្អូនបាច់ខ្ញុំឆ្ងល់ទេរាល់ថ្ងៃនេះព្រមតែខ្ញុំមានផ្ទះដល់ប៉ុណ្ណឹងមានឡានមានលុយគឺខ្ញុំប្រឹងណាស់ពីអ្នកប្តីប្រពន្ធខ្ញុំចាគឺប្រឹងរកស៊ីទាំងយប់ទាំងថ្ងៃបានសម្រាប់ឯណាបងប្អូនចាលក់ចង្អិតផងប្រឹងប្រម៉ូតផងអីផងហើយឥឡូវឈប់ឆ្ងល់នៅ អើវាឈប់ឆ្ងល់ហើយបើមកឃើញពិតហើយ ហើយអ្នកភូមិខ្លះគេអត់ជឿមែនគេអត់ជឿថាខ្ញុំមានផ្ទះមែន អ្នកភូមិខ្លះគេអត់ជឿគេតាមសួរអីរហូតថាក្មួយអីឯងម្នាក់ហ្នឹងគេរកស៊ីអីក៏លឿនម៉េះហើយថាគេរកស៊ីដូចថាគេត្រូវចំមុខត្រូវលបគេត្រូវចំដល់ជាងគេរកស៊ីលឿនលហាម ពាក្យពិត ពាក្យពិត ពាក្យពិតអត់ ពាក្យពិតអីនិយាយប្រាប់គេអញ្ចឹងហ្មង បានន័យថាអ្នកភូមិយើងដឹងគេសួរថាយើងមក ចាគេថាយើងនឹងទិញផ្ទះទិញអីប៉ិតអត់ឬមួយក៏សំដែងឬមួយក៏ប្រែងយកមកថតអីចឹងណាចាមកឥឡូវដើរចូលក្នុងមកនិយាយទៅបងប្អូនអើយ និយាយទៅចង់ដឹងរឿងពេកឥឡូវជីពីពេញមកដល់ផ្ទះខ្ញុំហ្មងនេះអូទៅលេងកូននៅកបោលអីយាយ ទៅលេងកូននៅកបោលបានឈាមចូលមកហ្នឹងសិន ចូលមកលេងផ្ទះខ្ញុំសិនមកនេះទៅដាក់សាឡុងថ្មីថ្មីនេះ អូនិយាយទៅសាឡុងទៅដាក់ថ្ងៃមិញអត់ទាន់បានថតទេនេះ អានេះបានក្តីសម្រាប់របស់គេពិតហ្មងចាលេងសើចទេណាបងប្អូននិយាយមែនណាចាំមកផ្ទាល់នេះឥឡូវក្តីប្រាថ្នារបស់គេបានដូចចិត្តមែនណាតាំងវ័យក្មេងណា ហើយចុះបើទៅស្រុកអ្នកភូមិគេសួរទៀតយាយនិយាយថាម៉េចចុះ ទៅស្រុកបើសិនណាភូមិគេសួរទេថារឿងសាពិតទាំងអស់ សាពិតទាំងអស់ ដល់ពេលតឡើយ ចាំគេថាសំដែងខ្លះទៅ ប្រាប់ថាសំដែងវិញបើរឿងយើងពិតហើយ ឥឡូវនេះមុននឹងនាំបងប្អូនទៅមើលវីដេអូបន្តខ្ញុំសូមណែនាំជាមួយនឹងវីតាមីនចា NAD+ គឺជាប្រភេទវីតាមីនពន្យាភាពចាស់បងប្អូនទាំងអស់គ្នាចានិយាយទៅបងប្អូនទាំងអស់គ្នាចាបងមិនថាបងបរោះបងនារីដែលគាត់មានបញ្ហាឬថា stress គាត់ច្រើនគេងអត់លក់ស្មុកស្មាញបងញ៉ាំជាមួយនឹងវីតាមីន NAD+ និយាយទៅគឺល្អប្រើខ្លាំងមែនតើសំខាន់បងប្អូនដែលគាត់មានរបៀបថាអាយុក្មេងប៉ុន្តែរបៀបថាចាស់មុនអាយុចឹងបងញ៉ាំទៅគឺល្អប្រើខ្លាំងមែនតើញ៉ាំមួយថ្ងៃ2គ្រាប់បងប្អូនទាំងអស់គ្នាចាញ៉ាំព្រឹកមួយល្ងាចមួយបងប្អូនទាំងអស់គ្នាញ៉ាំទៅគឺជួយពន្យាភាពចាស់ហើយសំខាន់ញ៉ាំទៅគឺសុខភាពល្អបងប្អូនដែលគាត់របៀបថា stress ខ្លាំងចាគេក៏លក់ញ៉ាំទៅគឺល្អខ្លាំងមែនតើហ្មងហើយចំពោះខ្ញុំរាល់ថ្ងៃនេះគឺចង់ញ៉ាំខ្លាំងមែនតើដោយសារអីចាគឺកុំតែតងន់ទេបងប្អូនបើសិនជាអត់តងន់វិញគឺញ៉ាំរាល់ថ្ងៃបងប្អូនដោយសារអីរាល់ថ្ងៃនេះគឺចង់ឲ្យសម្រាប់ខ្លួនឯងរបៀបថាថិតថេរក្មេងជាងវ័យសុខភាពល្អចឹងណាបងប្អូនទាំងគ្នាចាហើយញ៉ាំទៅគឺជំនួយដល់សក់ជំនួយដល់ភ្នែកជំនួយដល់កញ្ចក់ហើយបានស្បែកសភ្លឺចេញពីខាងក្នុងបងប្អូនទាំងគ្នាចានិយាយទៅបងប្អូនទាំងគ្នាញ៉ាំមួយថ្ងៃពីរគ្រាប់ជំងឺអស់ហ្នឹងគឺបាត់លឿនសាហាវបងប្អូនទាំងគ្នាសំខាន់ណាបងប្អូនទាំងគ្នាចាញ៉ាំដោយសុវត្ថិភាពញ៉ាំដោយទំនុកចិត្តព្រោះដោយសារអីវីតាមីនចាពន្យាភាពចាស់នេះគឺផលិតមកពីប្រទេសអាមេរិកចាក្នុងកំប៉ុងហ្នឹងគឺមាន120គ្រាប់បងប្អូនទាំងគ្នាចាគឺញ៉ាំដោយទំនុកចិត្តហ្មងណា។